ចាសសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះយើងមានកែមពិសេសមួយគឺយើងបោះកដុងគ្នា4នាក់បើសិនជាបោះជួបឈរបានចេះគឺយើងនិស្សិតហូបនំនេះតែបើបោះទៅដួលចេះយើងហូបក្រោយឆ្មាចាប់ដើមមុនគេគឺលោកពុទ្ធីអឺអូយ2 3អូកុំព្រះកុនជួយអឺអាទៀតមកគឺទៀតផងអឺបានហើយដល់វិញខ្ញុំរបស់ហ្នឹង1 2 3មកអឺទៀតទៅឆ្មាទៀតមកអកិនអកិនឥឡូវឲ្យគេមរបស់យើងកាន់តែល្អមើលអញ្ចឹងប៉ះសិនបើអ្នកណាបោះទៅឆោក្ដោះហ្នឹងមានសិតយកក្រូចទៅច្បាច់អ្នកផ្សេងទៀតអូខេអូខេ1 2 3អេអេបាក់បាក់បាក់តោអូឡាវេណោនមកអឺអាអាអូ ตาเอาตะบาปุยมื้อกับเฮ้ยเงี้ยใส่กําลังได้เออรู้ใส่ดาทมมองโอ้นี่กําลังได้ติអត់ចោលទេនងទៀតចឹងអីលោកអើយអាទេបងទៅបាន